ស្រស់សង្ហាជាសេលីកាពាក់វ៉ែនតាធំធំបើក្លានដៃមួយសោចដាក់ខ្ញុំឱក្រមុំរឹកស្រស់ដៃមកខាងច្រងសក់ភ្នែកសំឡក់ហើយសួរខ្ញុំថាអ្នកប្រុងជីវ៉ាងទៅណាមកណាខែងដៃតាមផ្លូវអនឡានអស់សង